បាទសួស្តីបងប្អូនទាំងអស់គ្នាវិលមកកាន់ Channel របស់ខ្ញុំនៅវីដេអូថ្មីមួយទៀតហើយនៅក្នុងពេលនេះខ្ញុំនឹងលើកយកនៅឱសថធម្មជាតិមួយប្រភេទបាទគឺគិនឆាយបាទគិនឆាយហ្នឹងបងប្អូនគាត់ជាស្គាល់ហើយគិនឆាយហ្នឹងគឺជាប្រភេទបន្លែមួយផងដែរបាទគឺបន្លែបតងផងដែរហើយគិនឆាយនេះក៏ជាឱសថធម្មជាតិមួយដ៏ប្រសើរសម្រាប់ឥឡូវយើងចូលទៅកាន់នីតិសុខភាពយើងតែម្ដងឥឡូវជាដំបូងនេះខ្ញុំនឹងលើកយកនៅការព្យាបាលអាការៈក្តៅក្នុងរបស់ទារកវិញបាទគឺគៀនឆាយហ្នឹងគឺយើងអាចធ្វើជាថ្នាំក្តៅក្នុងរបស់ទារកបានដោយផ្នែកដែលត្រូវប្រើហ្នឹងគឺមានដើមស្រស់បាទគឺយើងយកដើមវាស្រស់បងប្អូនអត់មានយកដើមហាលក្រៀមឬក៏ដើមស្ងួតមកពីទេគឺយកដើមស្រស់តែម្ដងហើយបរិមាណនោះគឺចំនួន2ទៅ3គល់ហើយចំណែកឯវិធីប្រើវិញគឺយើងលាងគិនឆាយនឹងឲ្យស្អាតកាត់ឫសចេញហើយកាត់ដើមវាជាកង់នាំវាយកទៅស្រុះទឹកក្តៅបងប្អូនប្រមាណជា2ទៅ3នាទីបន្ទាប់មកស្រង់យកមកច្របាច់ឲ្យក្មេងផឹកបានបាទយើងអាចស្រង់វាយកមកឲ្យក្មេងផឹកហ្នឹងគឺយើងអាចយកទៅកិនយកទឹកហ្មងក៏បានដែរបាទហើយចំពោះឱសថទី2នោះគឺយើងអាចយកគិនឆាយហ្នឹងសម្រាប់ទៅថ្លើមនិងកលៀនបានបាទហើយផ្នែកដែលយើងត្រូវយកមកប្រើនោះគឺដើមស្រស់ដែរហើយបរិមាណវាគឺ2ទៅ3គល់ដូចគ្នាហើយវិធីប្រើវិញគឺអាចយកគិនឆាយហ្នឹងយកមកឆាបាទឆាជាមួយនឹងក្រលៀមជ្រូករួចហើយពិសាឲ្យបានញឹកញាប់បាទគឺស្រួលទេយើងយកមកឆាវាជាមួយក្រលៀមជ្រូកមក2 3គល់ហ្នឹងគឺបានល្មមហើយល្មមតែមួយចានតូចហ្នឹងអាចញ៉ាំបានជារៀងរាល់ថ្ងៃបាទមួយថ្ងៃមួយពេលឬក៏2ពេលតាមដែលបងប្អូនអាចបរិភោគបានអញ្ចឹងណាបងប្អូននិយាយទៅគឺវាងាយស្រួលទេយើងធ្វើជាម្ហូបយើងញ៉ាំចំអែតកាពះហើយវាអាចជួយព្យាបាលជំងឺនិងជំនួយកលៀនទៀតផងបាទហើយចំណែកទី3នោះគឺជួយបញ្ចុះសម្ពាធឈាមបាទគឺយើងអាចយកដើមស្រស់ចំនួន2ទៅ3គល់ដែរហើយឆាខិនឆាយនឹងជាមួយនឹងទឹកខ្មេះពិសាឲ្យបានញឹកញាប់ឬក៏កិនខិនឆាយនឹងយកទឹកមួយកែវលាយជាមួយនឹងទឹកឃ្មុំ1ស្លាបព្រាបាយពិសាមួយថ្ងៃម្ដងក៏បានដែរបាទគឺមាន2របៀបនេះឯងអាចឆាញ៉ាំជាមួយនឹងទឹកខ្មេះឬក៏អាចកិនច្បាច់យកទឹកលាយជាមួយទឹកឃ្មុំក៏បានចំណែកទី4វិញអាចព្យាបាលជំងឺរលាកថ្លើមគឺយើងយកដើមស្រស់ទាំងអស់គឺដើមទាំងគល់ទាំងឫសទាំងស្លឹកទាំងធាងហ្នឹងចំនួន500ក្រាមហើយប្រើលាយជាមួយនឹងទឹកឃ្មុំ 50cc បាទ500ក្រាមបងប្អូនអាចមានអីថ្លឹងមើលទៅហើយលាងខិនឆាយហ្នឹងឲ្យស្អាតមកកាត់យកឫសចេញហើយកិនយកទឹកមកលាយជាមួយនឹងទឹកឃ្មុំដាក់កម្ដៅក្នុងខ្ទះឬក៏ឆ្នាំងតូចបែងជា2សម្រាប់ទទួលទាន2ដងក្នុងមួយថ្ងៃបាទគឺយើងធ្វើវាហ្នឹងបានទឹកមកល្មមហើយយើងបែកវាជា2ទៅទុកផឹក2ដងក្នុងមួយថ្ងៃព្រឹកមួយល្ងាចមួយឬក៏តាមដែលបងប្អូនកំណត់ឲ្យបាន2ដងក្នុងមួយថ្ងៃទៅចំណុចទី5វិញគឺអាចរក្សារដូវមន្ទៀងនិងឈាមហូរតាមទ្វារមាសព្រោះតែក្តៅខ្លាំងបាទកាលណាស្ត្រីយើងក្តៅខ្លាំងគាត់អាចមានបញ្ហាបែបនេះអញ្ចឹងគឺយើងយកដើមស្រស់ហ្នឹងដើមគិនឆាយស្រស់ហ្នឹងចំនួន120ក្រាមរួមជាមួយនឹងមើមឈូកក្រអៅឈូកស្រស់ចំនួន120ក្រាមនិងប្រេងសណ្តែកដី1ស្លាបព្រាកាហ្វេតទៅមកយើងអាចលាងខិនឆាយឲ្យស្អាតកាត់ឫសចេញរួចយកទៅហាន់ជាមួយនឹងដើមជាមួយនឹងមើមឈូកបាទជាមួយនឹងមើមឈូកនិងក្រអៅឈូកហ្នឹងដាក់ដាំខ្ទះលើភ្លើងក្តៅខ្លាំងចាក់ប្រេងសណ្តែកដីចូលហើយយកខិនឆាយនិងមើមឈូកក្រអៅឈូកហ្នឹងប្រឡាក់ចូលគ្នាប្រមាណជា5នាទីថែមអំបិលបន្តិចរួចទទួលទានមួយថ្ងៃម្ដងបាទធ្វើបែបនេះរាល់ថ្ងៃទៅបងប្អូននឹងមានអាការៈត្រជាក់ខ្លួននឹងមានសភាពការមករដូវនឹងល្អប្រសើរឡើងវិញបាទហើយចំណុចទី6គឺរក្សា
អាការៈស្បូនរយៈបាទគឺដូចជាស្ត្រីយើងគាត់ដឹងហើយអញ្ចឹងគឺយើងអាចយកដើមស្រស់ហ្នឹងចំនួន200 ក្រាមហើយលាងកិនឆាយឲ្យស្អាតកាត់ឫសចេញរួចកាត់ដើមជាកង់យកទៅស្ងោរក្នុងទឹក4 ពែងហើយយកទឹកដែលស្ងោររួចនោះហើយនោះទៅលាងស្បូនរៀងរាល់ថ្ងៃបាទគឺយើងអាចកំណត់ទឹក4 ពែងមក4 ពែងពែងស្រាយើងហ្នឹងបងប្អូនពែងតូចណាពែង4 ពែងតូចហ្នឹងយកមកស្ងោរវាទៅហើយករណីលាយឡើងក្នុងករណីឈាមឡើងបាទសំទោសករណីឈាមឡើងក្នុងពេលស្ត្រីមានកនិងជំងឺសម្ពាធឈាមខ្ពស់ក្នុងពេលស្ត្រីអស់រដូវក៏ត្រូវផឹកទឹកគិនឆាយនេះរាល់ថ្ងៃដែរតាមធម្មតាសម្ពាធឈាមនឹងចាប់ផ្ដើមថយចុះក្រោយព្យាបាលបានតែមួយថ្ងៃឬក៏កន្លះថ្ងៃតែប៉ុណ្ណោះបាទតាមធម្មតាសម្ពាធឈាមនឹងចាប់ផ្ដើមថយចុះក្រោយព្យាបាលបានតែមួយថ្ងៃប៉ុណ្ណោះបាទគឺលទ្ធផលនឹងឃើញជាក់ស្ដែងភ្លាមតែម្ដងបាទអត្ថបទសុខភាពអំពីរុក្ខជាតិគិនឆាយនេះគឺមាន6ចំណុចហើយបានរៀបរាប់រួចមកហើយបងប្អូនអាចយកទៅអនុវត្តបានហើយក្នុងអត្ថបទនេះក៏ដូចជាវីដេអូមួយនេះក៏សូមបញ្ចប់ត្រឹមនឹងផងដែរហើយសូមបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខនិងសុខភាពល្អរៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា